ឬអ្នកខ្ញុំគិតមិនដល់នោះគឺលើប៉ៃវាអាចបំបាយក្បួនសោមមាសរបស់ខ្ញុំបានជម្រាបលោកអបរ៉ាចអ្នកបំបាយក្បួនសោមមាសនោះមិនមែនលើប៉ៃទេគឺទីប្រឹក្សាថ្មីរបស់គេប្រឹក្សាថ្មីរបស់គេឈ្មោះស៊ីស៊ូអ្នកណាគេស៊ីស៊ូនោះលោកអបរ៉ាចម្នាក់នេះខ្ញុំស្គាល់គេឈ្មោះស៊ីជិនជឺជាមនុស្សល្បីនៅស៊ិនយ៉ាង ពកាយខាងក្បួនសឹកចំនួនខាងចិត្តសាស្ត្របើប្រៀបជាមួយលោកយ៉ាងម៉េចដែរពកាយជាងខ្ញុំរាប់ដងរាប់សិបដងកាលពីលើកមុនលឺបៃមានតែចង់ហ្វៃកូនអីតែពីរនាក់